នប៊ីមូហាម៉ាត់មានប្រសាសន៍ថាចង់ដឹងអត់ថាអ្នកណាជាអ្នកមានជំនឿគាត់មានប្រសាសន៍ថានៅពេលដែលទង្វើល្អធ្វើឲ្យអ្នករីករាយហើយនៅពេលដែលទង្វើអាក្រក់ធ្វើឲ្យអ្នកសោកស្ដាយនោះហើយជាសញ្ញាណអ្នកមានជំនឿព្រោះអ្នកខ្លះអត់ស្ដាយអីទាំងអស់គាត់ធ្វើអីតាមទំនើងចិត្តអញ្ចឹងកុំបារម្ភហើយសម្រួលអារម្មណ៍ព្រោះយើងជាមនុស្សធម្មតាអ្នកខុសហើយកុំបដិឲ្យខុសទៀតសូថាយ៉ាអល់ឡោះអភ័យទោសឲ្យខ្ញុំផងទ្រង់នឹងអភ័យទោសនៅពេលនប៊ីអាដាមបានធ្វើទុសាបើអ្នកគិតឲ្យស៊ីជម្រៅហើយឲ្យម៉ត់ចត់ទៅគឺអ្នកមានក្តីសង្ឃឹមច្រើននៅក្នុងចិត្តគឺថាខ្ញុំនឹងត្រូវអល់ឡោះអភ័យទោសឲ្យពីព្រោះអល់ឡោះបានប្រាប់នប៊ីអាដាមថាកុំឲ្យធ្វើរឿងមួយតែរឿងមួយនឹងទេតើគាត់បានធ្វើអីមានតែរឿងមួយនឹងទេអល់ឡោះបានប្រាប់គាត់ថាកុំធ្វើរឿងមួយនឹងឲ្យសោះតែគាត់នៅតែធ្វើតតែបានភ្លាមភ្លាមនោះគាត់ថាយ៉ាអល់ឡោះអភ័យទោសឲ្យខ្ញុំផងអ្នកដឹងទេថាពាក្យនេះខ្លាំងប៉ុណ្ណាសូម្បីតែមកដល់សប្តាហ៍នេះយើងទាំងអស់គ្នាប្រើពាក្យហ្នឹង។